ចាក៏យើងក៏តបន្តទៅព័ត៌មាននៅឯខេត្តស្ទឹងត្រែងវិញម្ដងចាគឺដោយនៅទំនប់វារីអគ្គិសនីនៅទីនោះចាគឺទំនប់អវិជដែលមានថាចាគឺមានទំនប់វារីអគ្គិសនីសេសានក្រោម2ចាគឺនៅខេត្តស្ទឹងត្រែងនេះគឺបានបិទផ្លូវពង្រឹងទឹកដើម្បីដំណើរការយកភ្លើងប្រើប្រាស់នៅចុងឆ្នាំ2017នេះចាគឺទំនប់អគ្គិសនីសេសានក្រោម2គឺបានបិទទំនប់ពង្រឹងទឹកហើយដើម្បីរៀបចំនៅគម្រោងផែនការទប់ទឹកបំពេញអាងនៅចុងខែកញ្ញាឆ្នាំ2017ដើម្បីដំណើរការទប់បិនទី1ដល់សម្រាប់យកភ្លើងប្រើប្រាស់ហើយបច្ចុប្បន្នសមត្ថផលដល់ធំនេះសាងសង់គឺបាន 95% ហើយលោកឆៃមេងមន្ត្រីសម្របសម្រួលក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2នៅថ្ងៃទី25មេសានេះគឺលោកបានបញ្ជាក់ថាការបិទផ្លូវពង្រឹងទឹកនេះគឺជាការរៀបចំនៅទួទំនប់ចុងក្រោយដើម្បីយកទឹកបំពេញអាងនៅក្នុងខែកញ្ញាឆ្នាំ2017បន្ទាប់ពីធ្វើការសាងសង់រួចនៅការគឺហៅការបិទនេះដែរក្រុមបច្ចេកទេសនឹងយកទឹកមកបម្រើទៅដល់វារីអគ្គិសនីដែលត្រូវបានចាប់ដំណើរការទុបបិនទី1នៅចុងឆ្នាំសម្រាប់យកភ្លើងមកប្រើប្រាស់លោកបានចាក់បន្ថែមថាទំនប់នេះបើតាមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលបានអង្គថាជាសមិទ្ធផលធំជាងគេនៅក្នុងវិស័យអគ្គិសនីនៅក្នុងប្រទេសកម្ពុជានិងជាទំនប់ទី7ដែលរាជរដ្ឋាភិបាលគឺបានសម្រេចធ្វើការសាងសង់ហើយនៅពេលអនាគតប្រជាពលរដ្ឋនឹងទទួលបាននៅផលប្រយោជន៍ពីវារីអគ្គិសនីនេះនៅក្នុងដំណ ্লাই ទៀតខណៈដែលបច្ចុប្បន្នធម្មពលអគ្គិសនីប្រើប្រាស់គឺនៅខេត្តស្ទឹងត្រែងនោះគឺមានដំណ ্লাই 900រៀលនៅក្នុង1គីឡូវ៉ាត់ចាគឺវារីអគ្គិសនីនោះគឺជារបស់រដ្ឋចាគឺដោយលោកលីហ្វីនាយកអគ្គនាយកបច្ចេកទេសក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីក្រោម2ធ្លាប់បានមានប្រសាសន៍បច្ចុប្បន្ននៅចាគឺនៅក្រុមបច្ចេកទេសកំពុងធ្វើសកម្មភាពពលឿនការសាងសង់ដែលគ្រប់ហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងដូចជាទួលទំនប់ទាំងមូលប្រព័ន្ធសុវត្ថិភាពបង្ហូរទឹកទួលមកប៊ីនចាគឺទាំង8ដើម្បីធ្វើឲ្យសម្រេចនៅផែនការសំណង់ឲ្យបានរួចរាល់នៅតាមកិច្ចសន្យានៅដើមឆ្នាំ2017លោកបានបញ្ជាក់ថាដំណើរការសាងសង់ទំនប់នេះគឺជាកិច្ចការទាំងមូលសម្រេចបានគឺ 95% ហើយនៅសល់ការងារតុបតែងលម្អប្រមាណ 5% តែប៉ុណ្ណោះនឹងរួចរាល់ហើយចំណែកឯទូបិនទី1នៅដំណើរការយកភ្លើងមកប្រើប្រាស់នៅចុងឆ្នាំ2017ខាងមុខខណៈអាងទឹកទំនប់ត្រូវបានអញ្ជើញប្រមុខរដ្ឋាភិបាលគឺមកប្រពៃពិធីបិទនៅចុងខែកញ្ញាឆ្នាំ2017ឆ្នាំនេះហើយចាគឺដោយលោកនេះគឺមានលោកបាននិយាយថាគឺគម្រោងវិនិយោគវារីអគ្គិសនីរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនចំពោះព្រះរាជាណាចក្រកម្ពុជាគឺមានទំហំទឹកប្រាក់$800,000,000នៅក្នុងធម្មពល400 MW ដែលអាចផ្គត់ផ្គង់អគ្គិសនីគឺសម្រាប់ការប្រើប្រាស់នៅតាមលំនៅឋានប្រជាពលរដ្ឋនិងសម្រាប់ផ្នែកឧស្សាហកម្មនិងកសិឧស្សាហកម្មមួយចំនួនទៀតគូរំលឹកផងដែរថារហូតមកដល់ពេលនេះគឺនៅមានប្រជាពលរដ្ឋចំនួន123គ្រួសារទៀតរស់នៅក្នុងឃុំស្រែកោ93គ្រួសារនិងឃុំក្បាលរមៀស30គ្រួសារកំពុងតែរស់នៅក្នុងតំបន់រងផលប៉ះពាល់ខាងលើអាងទំនប់ទឹកមិនទាន់យល់ព្រមចាក់ចេញនៅឡើយទេហើយចាគឺក្រុមហ៊ុននិងអាជ្ញាធរគឺបានសាងសង់រៀបចំដីកសិកម្មត្រៀមលក្ខណៈរួចជាស្រេចដើម្បីជួយដល់ប្រជាពលរដ្ឋយើងទាំងអស់នៅពេលដែលទឹកទំនប់ឡើងលិចទៅដល់ផ្ទះរបស់ប្រជាពលរដ្ឋសូមបញ្ជាក់ថាទំនប់វារីអគ្គិសនីសេសានក្រោម2ដែលស្ថិតនៅភូមិសាស្ត្រទឹកដីខុំកំផុនស្រុកសេសានខេត្តស្ទឹងត្រែងនេះគឺបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី7ខែមករាឆ្នាំ2013ដែលគិតរហូតមកដល់ពេលនេះគឺមានរយៈពេលជាង4ឆ្នាំមកហើយដែលប្រើប្រាស់កម្មករនិងបច្ចេកទេសចិនចាគឺកម្មករបច្ចេកទេសចិននឹងខ្មែរសរុបជាង2000នាក់ចាគឺការសាងសង់នេះគឺប្រើរយៈពេលយូរណាចាគឺ4ឆ្នាំ
ឥឡូវនេះបាន 95% ចាគឺ 5% ទៀតនៅការតុបតែងលម្អនៅទំនប់វារីអគ្គិសនីផ្លូវអីចឹងទៅចាហើយយើងឃើញថាការពីចាប់ផ្ដើមចាអភិវឌ្ឍនៅតំបន់នេះគឺប្រជាពលរដ្ឋនឹងគាត់ស្រែកខ្លាំងដែរដោយសារតែមានការប៉ះពាល់ប៉ុន្តែជាមួយនឹងក្រុមហ៊ុនក៏ដូចជារដ្ឋាភិបាលក៏បានរៀបចំចាស់ជាសំណងឬក៏ដីចាស់ជាកន្លែងស្នាក់នៅដោះដូរជាមួយនឹងពួកគាត់នឹងក៏រួចរាល់ប៉ុន្តែនៅឡើយប្រហែលគ្រួសារនេះគាត់មិនទាន់ចាស់គឺដូចជា123គ្រួសារចាស់គឺគាត់តបបានចាក់ចែងណាអត់បានចាក់ចែងទេចាអញ្ចឹងហើយសូមឲ្យខាងរដ្ឋាភិបាលក៏ដូចជាក្រុមហ៊ុនចាស់គិតគូរដល់ពួកគាត់ព្រោះថាកាលណាតែយើងធ្វើទៅវាមានផលប៉ះពាល់យើងអត់ចង់ឲ្យប្រជាពលរដ្ឋរបស់យើងគាត់មិនសុខចិត្តទេព្រោះការអភិវឌ្ឍវាតែងតែមានឲ្យផលប៉ះពាល់ប៉ុន្តែធ្វើម៉េចកាត់បន្ថយឲ្យនៅទាបបំផុតឲ្យនៅតិចបំផុតឲ្យប្រជាពលរដ្ឋរបស់យើងគាត់សាទរបានភ្លើងប្រើប្រាស់តម្លៃថោកហើយចាគឺគាត់រស់នៅដោយសុខចិត្តទៀតចាបើមិនជាការអភិវឌ្ឍវាប៉ះពាល់ធ្វើឲ្យគាត់ពួកគាត់ឈឺចាប់ចាគាត់មិនចង់បានទេចាអញ្ចឹងសូមជួយដោះស្រាយផងប៉ុន្តែមិញហ្នឹងឮថាក្រុមហ៊ុនគាត់បានដោះស្រាយហើយទាំងដីអាជីវកម្មទាំងការរៀបចំនៅកន្លែងរស់នៅហ្នឹងកុំឲ្យលិចលង់ចាគឺរៀបចំបានល្អមែនទែនក៏អរគុណដែរដែលក្រុមហ៊ុនក៏ដូចជាមិត្តចិនរបស់យើងតែងតែគិតគូរដល់ការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាអរគុណណាស់